បាទសួស្តីហ្នឹងហើយគ្នាយើងបាទឥឡូវមកជួបខ្ញុំម្ដងទៀតហើយខ្ញុំខានវីដេធ្វើវីដេអូមួយរយៈបាទច្រឡំបាទដោយសារតែមានការសំណូមពរពីសម្ដេចអង្គឯងនិងលោករ៉ាត់ដាហ្នឹងហើយគ្នាយើងបាទគាត់សំណូមពរខ្ញុំធ្វើវីដេអូវិញអញ្ចឹងណាហើយដែលថាខ្ញុំរវល់នោះគឺថារវល់ up rank អូរឿងហ្នឹងឯងខ្ញុំស្មានថារឿងអីផ្សេង ហើយថាបងមិនជឿនោះនេះយើងអាចមើលត្រឹមនេះបាទគឺថា Mythic ហើយគ្នាបាទមិនមែននៅ Legend Sin ទៀតទេគឺថាកន្លែងនេះគឺយើងលេងសាហាវដែរ carry game អ្នកឯងបាទអីចាស់ជួយអត់ដល់អ្នកឯង សំដែងសពជួយមក ហើយកន្លែងថា event Naruto នេះគឺថាខ្ញុំអត់បានចាប់តាមយក skin លយលយអីទេ skin Naruto ហ្នឹងណានេះយកបាទគឺថាខ្ញុំអត់មាន hero ដែលខ្ញុំចូលចិត្តខ្ញុំដូរយក Alpha តែម្ដងទៅគ្នាយកបាទសារតែយកអត់មានចេះលេង hero អីមួយទេបាទប៉ែនេះអែតមកហ្នឹងហើយគ្នាយកបាទហ្នឹងហើយឥឡូវសុំបិទវីដេអូវាយមកប៉ែនេះមួយតែម្ដងនេះយកបាទ មានរឿងអីមែនមានរឿងអី មានរឿងអីកុំប្រើហង្សា អូ